ចា៎នេះខ្ញុំសូមអនុញ្ញាតគោរពនឹងជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានស្ដាប់ចា៎នឹងទេសនាវីដេអូព័ត៌មានរបស់នាងខ្ញុំចា៎ថ្ងៃនេះនាងខ្ញុំនឹងលើកយកព័ត៌មានចា៎មួយដ៏មកជំរាបជូនបងប្អូនទាំងអស់គ្នាចា៎ដែលជាព័ត៌មានមួយដ៏គួរឲ្យចាប់អារម្មណ៍មែនទែនចា៎រូបភាពខ្លះៗបង្ហាញពីចា៎ការប្រមាញ់រូបដ៏លំបាកនិងគ្រោះថ្នាក់របស់អ្នកថតរូបអាជីពយើងទៅតាមដានទាំងអស់គ្នានៅព័ត៌មានពេលស្ដាចា៎ចំពោះយើងរាល់គ្នាយើងគ្រាន់តែលើកទូរស័ព្ទឬកាមេរ៉ាថតធម្មតានោះយើងបានរូបដែលយើងចង់បានហើយតែសម្រាប់អ្នកថតរូបអាជីពវិញការងាររបស់ពួកគេមិនមែនផ្ដោតលើការប្រមាញ់យករូបកម្រកម្រពិសេសដើម្បីបម្រើឲ្យការងាររបស់គេពលគេមិនមែនគ្រាន់តែថតធម្មតាដូចយើងរាល់គ្នានោះទេជួនកាលថតរូបសត្វព្រៃសម្រាប់ទស្សនាវដ្តីឯកសារសត្វរបស់ក្រុមហ៊ុនអង្គភាពពួកគេជួនកាលគេត្រូវផ្សងគ្រោះថ្នាក់ដើម្បីចូលទៅផ្តិតយករូបភាពក្នុងស្ថានភាពលំបាកនិងការសហការណាមួយដើម្បីឲ្យបានរូបចម្លែកកម្រនិងបណ្ដាញសង្គមរបស់ពួកគេចា៎និងគួរឲ្យចាប់អារម្មណ៍សម្រាប់អ្នកអានអ្នកមើលតាមបណ្ដាញសង្គមរបស់ពួកគេដូច្នេះចំពោះអ្នកថតរូបអាជីពក៏មានការងារលំបាកមួយចំនួនផងដែរក្នុងសកម្មភាពថតរូបចា៎ខាងក្រោមនេះជារូបភាពបង្ហាញពីការលំបាកនិងផ្សងគ្រោះថ្នាក់មួយចំនួនក្នុងដំណើរប្រមាញ់រូបរបស់ពួកគេចា៎គឺចា៎ទី1បរោះចូលទៅថតវីដេអូឯកសារសត្វអិនត្រីតែត្រូវបានអិនត្រីក្រញ៉ៅខ្វាចចា៎និងទី2បរោះចំណាស់ចូលទៅថតឯកសារសត្វនៅក្បែរពលទឹកកកចា៎គឺឃើញថាទឹកកករុំគាត់ចិត្តតែម្ដងចាទាំងកាមេរ៉ាទាំងមនុស្សចានឹងទី3ជាងថតឆ្នៃខ្លួនជាសត្វទីដើម្បីថតសកម្មភាពសត្វនៅលើទឹកចានឹងទី4អ្នកកាសែតប្រឈមមុខជាមួយកងកម្លាំងទប់ហ្វូងបាតកោចានឹងទី5សម័យមុនកាលមិនទាន់មានចាគឺសម័យមុនកាលមិនទាន់មាន drone ដើម្បីថតវីដេអូអគារខ្ពស់ពោះចាជាងថតត្រូវចងខ្សែទប់ខ្លួនភ្ជាប់នឹងជញ្ជាំងអគារចានឹងទី6បរោះឡើងដើមឈើនឹងចុះក្នុងទឹកដើម្បីងាយស្រួលប្រមាញ់យករូបភាពសត្វចានឹងទី7អ្នកខ្លះត្រូវចូលថតទាំងភ្លៀងរលឹមដូច្នេះជាងត្រូវតែមានឧបករណ៍ការពារកាមេរ៉ាដើម្បីកុំឲ្យភ្លៀងទៅទឹកចា៎និងទី8មួយសัญลักษณ์នេះបរិសុទ្ធនេះបង្ហាញពីរូបភាពទៅកាន់សត្វស្វាក្នុងសួនសត្វមើលមកប៉ុននេះមានរាមគូអីឡាញ់ខ្លាំងមែនទែនសត្វស្វាចា៎គឺគាត់មើលកាមេរ៉ាជាមួយនឹងមនុស្សដូចមនុស្សយើងអញ្ចឹងតានឹងទី9បរោះចោះទៅក្នុងទឹកផ្ទាល់ដើម្បីប្រមាញ់រូបកញ្ឆាញ់ចេកចាចានឹងទី10ចាគឺទីថតនៅលើភ្នំភ្លើងចាឃើញថាអឺឆេះតាំងពីកាមេរ៉ាតាំងពីស្បែកជើងគាត់ក៏ត្រូវឆេះដែរចានឹងទី11អ្នកថតឯកសារចូលទៅថតក្បែររលកផ្ទាំងចាសមុទ្រផ្ទាំងធំចាបរោះតាំង5ខ្លួនក្នុងទឹករងចាំសត្វមកទុំក្បែរខ្លួននឹងអាលថតលួចថតចាទី13ការថតឯកសារសម្រាប់កីឡាទឹកចាទី14ថតប្លង់ឯកសារមនុស្សឡើងភ្នំ
និងទី15បរោះពូនសំងំក្នុងដុំប្រិលដើម្បីចាំថតរូបសត្វសត្វគាត់អង្គុយមើលកន្លែងកាមេរ៉ាចាទី16ការរងចាំប្រមាញ់រូបសត្វក្នុងរដូវធ្លាក់ប្រិលនឹងទី17ចាសសូមអភ័យទោសផងដែរកន្លែងនេះគឺគាត់អត់មានសរសេរអក្សរមើលរូបភាពគាត់សូវយល់ដែរចាប៉ុន្តែឃើញថាគឺចំតិតចំតងខ្លាំងមែនទែនមើលទៅដូចជាពិបាកណាចានឹងទី18គឺដូចគ្នាចាគឺត្រូវពុតពេនអេនខ្លួនតម្រាំទៅបានរូបភាពមកប៉ុមកប៉ុចាទី19ខ្លាឃ្មុំដេញក្រុមចាងថតដែលកំពុងថតprevidding ក្បែរព្រៃចាអ្នកណាខ្លះដែរចូលចិត្តទៅ previdding ទេសភាពក្បែរព្រៃអញ្ចឹងចាប្រយ័ត្នរត់បាស់ជើងចានេះខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាចានៅពេលនេះព័ត៌មានយើងគឺត្រូវបានដល់ទីបញ្ចប់ចាឃើញថាតម្រុំតើបានមកប៉ុមកប៉ុគឺពិតជាពិបាកខ្លាំងមែនទែនចាអញ្ចឹងនេះខ្ញុំក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានតាំងពីដើមរហូតដល់ចប់ផងដែរចាជំរាបលាជួបគ្នានៅវីដេអូខាងក្រោយទៀតចាជាមួយនឹងព័ត៌មានថ្មីៗនិងប្លែកៗជាច្រើនទៀតចា